កុមារបងប្អូនមកបន្ទាប់ពីពួកខ្ញុំធ្វើដំណើរមកដល់ហើយហើយដល់ហើយហ្នឹងដល់ណាដល់ស្ទូងដល់អញ្ចឹងឲ្យចូលញ៉ាំអីបន្តិចពីញ៉ាំបងតាទៅថាប្រហែលញ៉ាំបាយតាំងពីពេលមកឥឡូវនៅវិទ្យាល័យមកមកដល់យកទៅមកបងហើយក្នុងហេវដែរអញ្ចឹងដល់ទៀងហើយដល់10 10នាទីអញ្ចឹងហៅមានយកវិទ្យុបាទតាកូនចាំទៅលោកមកតោះអញ្ចឹងអាកុមារបងហូបខ្ញុំមកមានមិនណាទៅទៅលោកដើមហើយដាក់ក្នុងមីលាវបាទអញ្ចឹងនឹងធ្វើភាសាជាមួយយើងអស់គ្នាកុមារបងបាទហើយនឹងបន្តដំណើរមកទៀតខ្ញុំនឹងប្រាប់យកមកទៀតបន្តទៀតអញ្ចឹងណាyou're not
វិលមកហ្នឹងលើកលុយមកតាំងតាំងមែនបងតាំងពីតាំងពីមកមើលពីអពីម៉ានទាំងអស់នេះពីម៉ានI'm sorry.
បាទសូមពុកម៉ែបងប្អូនជួយចុច Subscribe ខ្ញុំអ្នកមួយផងនិងចុចរូបកណ្ដឹងផងដើម្បីទទួលបាននៅវីដេអូថ្មីៗអំពី Channel របស់ខ្ញុំបន្តទៀតពុកម៉ែបងប្អូនបាទ